Assalamualaikum warahmatullahi wabarakatuh. បងប្អូនរួមជំនឿទាំងអស់ជាទីស្រឡាញ់ចូលស្ដាប់នៅបន្ទូលរបស់ Allah Subhanahu wa ta'ala ដែលទ្រង់បានមានបន្ទូលថា وَالَّذِينَ يُؤْتُونَ مَا آتَوْا وَقُلُوبُهُمْ وَجِلَةٌ أَنَّهُمْ إِلَى رَبِّهِمْ رَاجِعُونَមានន័យថាឲ្យបណ្ដាអ្នកដែលបរិច្ចាគនៅអ្វីដែលពួកគេមានហើយដួងចិត្តរបស់ពួកគេខ្លាចថាអល់ឡោះស៊ូបហានាហូវ៉ាតាអាឡាមិនទទួលយកពិតប្រាកដណាស់ពួកគេគឺជាអ្នកដែលវិលត្រឡប់ទៅរកអល់ឡោះស៊ូបហានាហូវ៉ាតាអាឡាវិញនៅក្នុងអាយ៉ាត់នេះនៅក្នុងឃ្លានេះអ៊ីបនុកេសៀររ៉ហ្មាហ៊ឡាគាត់បានបកស្រាយនៅក្នុងសៀវភៅតាហ្វស៊ីររបស់គាត់ថាអំពីអាអ៊ីសាររ៉ាឌីយ៉ាឡាហ៊ូអានហាគាត់បានសួររ៉ាស៊ូលុលឡាហ៍សល្លัลឡោះអាឡៃហ៊ីវ៉ាសាឡាំថាអាររ៉ាស៊ូលុលឡាហ៍វលឡាឌីនយូទូនមាអាតូវកលូបហ៊ុមវជីលាបណ្ដាអ្នកដែលបរិច្ចាគនៅអ្វីដែលពួកគេមានហើយដួងចិត្តរបស់ពួកគេខ្លាចថាអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាមិនទទួលនោះهو الذي يسرق ويزني ويشرب الخمر ويخاف الله តើគេនោះជាអ្នកដែលលួចជាអ្នកដែលធ្វើស៊ីណាជាអ្នកដែលផឹកសូរ៉ាហើយគេខ្លាចអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាមែនទេដូច្នេះហើយរ៉ាស៊ូលុលឡាហ៍សល្លัลឡោះអាឡៃហ៊ីវ៉ាសាឡាមក៏ឆ្លើយតបទៅកាន់អាអ៊ីសារ៉ាឌីយ៉ាឡោះអានហាវិញថាឡាមិនដូច្នោះឡើយយប់នសិទ្ធិអកំស្រីរបស់អបូកាវលាគិនកបន្តែហ៊ុមុលឡាឌីនយូសលលូនវយសូមូនវយតសដកូនវហ៊ុមយខាហ្វូនអលឡាទុកបាលមិនហ៊ុមទុយទៅវិញពួកគេគឺជាអ្នកដែលប្រតិបត្តិសាឡាតជាអ្នកដែលបួសជាអ្នកដែលបរិច្ចាគទានក៏ប៉ុន្តែពួកគេខ្លាចថាអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាមិនទទួលយកអំពើល្អពីពួកគេស៊ូបហានាឡោះអ្នកដែលមានជំនឿទៅចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាពួកគេធ្វើល្អទាំងការខ្លាចអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាមិនទទួលយកនៅអំពើល្អរបស់គេចំណែកមូណាហ្វិកវិញចំណែកមនុស្សដែលមានពុទ្ធបត្តិវិញគឺពួកគេធ្វើអក្រក់ហើយពួកគេគិតថាគេមានសវត្ថិភាពពីទរណកម្មរបស់អល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាទៀតវ៉ាសាឡឡោះអាឡានាប៊ីណាមូហាំម៉ាត់